នៅក្នុងពិធីប្រកាសញ្ញាបត្រជូននិស្សិតសាកលវិទ្យាល័យពុទ្ធិសាស្ត្រនៃប្រកថ្ងៃទី15ខែសីហាឆ្នាំ2022សម្ដេចអគ្គសេនាមហាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាឲ្យបញ្ឈប់កងត្រាផ្ដាច់មុខរវាងក្រុមហ៊ុនសេវាទូរស័ព្ទនិងសេវាអ៊ីនធឺណិតជាមួយនឹងក្រុមហ៊ុនបុរីដែលបង្កផលលំបាកយ៉ាងខ្លាំងក្នុងការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងបុរីដោយសារតែប
ងក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទនិងអ៊ីនធឺណិតដើម្បីសម្រួលដល់ការប្រើប្រាស់របស់ប្រជាពលរដ្ឋនៅក្នុងបុរី។